បាទបងប្អូនវគ្គមុនខ្ញុំបានថតម្ដងថតទាក់ទងនឹងអឺនឹងការស្វាយចន្ទីយើងការខ្ញុំថតមុនហ្នឹងអឺអត់តន់ចេញផ្កាឯងបងប្អូនតែឥឡូវនេះស្វាយចន្ទីយើងចាប់ដើមអឺចេញផ្កាបងប្អូនចាប់ដើមអោយផលហើយនេះបាទនេះបងប្អូនផ្កាច្រើនណាឥឡូវចាប់ដើមហុចផលឲ្យហើយតែនេះទប់ចេញផ្កាណាបងប្អូនបាទនេះផ្កាវាមានវាផ្កាផ្កាហើយក្តឹបក្តឹបហើយវាផ្លែធំនេះបងប្អូនគ្រប់ទៅចេញគ្រប់ដើមហើយបាទនៅមុខខ្ញុំនេះបាទស្អាតណាស់បងប្អូនហ្នឹងគេហៅថាចំការស្វាយចន្ទីយើងបាទដើមធំណាបងប្អូនណាអាហ្នឹងយើងនិយាយរួមទៅយើងស្វាយហ្នឹងនិយាយធន់នឹងទឹកហ៎បងប្អូនយើងដាំនៅតំបន់ភ្នំយើងដឹងស្រេចហើយអឺអត់សូវមានអឺមានប្រភេទគេហៅប្រភពទឹកឯណាឲ្យវាបកបោច្រើនទេបានពេលរដូវភ្លៀងបន្ទាប់ពីរដូវភ្លៀងមកអឺបន្ទាប់ពីរដូវភ្លៀងមកផុតរដូវភ្លៀងអស់ហើយអញ្ចឹងយើងដាំភាគច្រើននៅតាមតំបន់ជើងភ្នំគឺវាអាស្រ័យនឹងទឹកភ្លៀងប៉ុន្តែធន់ណាស់ណាបងប្អូនអត់ទឹកភ្លៀងក៏រស់បានដែរស្វាយចន្ទីយើងហ្នឹងបាទមិនថាចាំទោះតែទឹកភ្លៀងអឺមកគ្រប់គ្រាន់បានរស់ទេអត់ទេចេញផ្កាអស់បងប្អូនគ្រប់ដើមដើមមុនខ្ញុំបង្ហាញបងប្អូនដែរឥឡូវនេះបងប្អូននេះចេញផ្កាអស់គ្រប់បាទច្រើនណាស់បងប្អូនណាបាទនេះវារៀងដាំរៀងរវើរវើតិចបងប្អូនកន្លែងមុខខ្ញុំបង្ហាញបងប្អូនរៀងរវើរវើតិចបាទយើងមកមើលខាងនេះទាំងអស់គ្នាទៀតនេះអធិស្ឋានបងប្អូនថតសូវស្បាយដោយសារខ្ញុំកាន់ខ្លួនឯងថតអញ្ចឹងណាបាទនេះបងប្អូននេះផ្កាច្រើនបងគ្រប់តែមេឃផ្កាចេញអស់ហើយបងប្អូននេះផ្កាល្អល្អទៀតបងប្អូនទៅមើលនេះនៅមុខខ្ញុំណាបាទផ្កាល្អណាស់មួយឆ្នាំបានផលតែម្ដងបងប្អូនស្វាយចន្ទីយើងណាបាទមួយឆ្នាំយើងទទួលផលបានតែម្ដងទេព្រោះធម្មតាតែអានេះយើងដាំតាមបែបធម្មជាតិអញ្ចឹងណាបើសិនណាអានឹងមានគេមានបច្ចេកទេសដាំមានថ្នាំមានអីបំពន់បាញ់មិនឲ្យឆ្នាំចេញពីរដងខ្ញុំអត់សូវដឹងដែរទេប៉ុន្តែបើតាមធម្មជាតិយើងមួយឆ្នាំបានតែម្ដងទេស្វាយចន្ទីហ្នឹងណាបាទចឹងវាប៉ុណ្ណឹងបងប្អូនអរគុណច្រើន។